ខ្ញុំខំលើអ្នកណាក្រនចង់រស់នៅធម្មតាផ្ដិចលោកកាបំបែកនេះអីស្អីជាតិមុនតើខ្ញុំបានធ្វើខុសអ្វីទើបមនុស្សនៅក្នុងលោកីប្រឡាយបេះដូងខ្ញុំម្លេះមនុស្សដែលជួបខ្ញុំទេវតាប្រព្រំកែប្រែវាសនាបើខ្ញុំសយមែនដូចពាក្យគេថានោះមុខទេវតាលេសាច់នឹងខ្ញុំហើយអាសយគេតែទៀលខ្ញុំរួមមិនច្រឡំអ្នកណាអាគ្មានមិត្តភ័ក្ដិគ្រួសារបីលោកាក៏ស្អប់ខ្ញុំដែរព្រះអើយតើអាចជួយខ្ញុំបានទេមកសិនជាកម្មមកទេឲ្យខ្ញុំឈឺចាប់ខ្ញុំសូមផ្ដោការស្លាប់មកវិញល្អជាងបើមនុស្សដែលខ្ញុំស្រឡាញ់មិនបានប៉ុន្មានក៏បែកប្រត់ទៅសល់តែភាពសោកសៅបន្តទុកនៅចំងល់មនុស្សដែលជួបខ្ញុំទេវតាប្រព្រំកែប្រែវាសនាបើខ្ញុំសយមែនដូចពាក្យគេថានោះមុខទេវតាលេងសើចខ្ញុំហើយអាសយគេតែងទៀលខ្ញុំរួមមិនច្រឡំអ្នកណាអាគ្មានមិត្តភ័ក្ដិគ្រួសារសូមបីលោកាក៏ស្អប់ខ្ញុំដែរព្រះអើយតើអាចជួយឆ្លើយបានទេបើសិនជាកម្មមកទេឲ្យខ្ញុំឈឺចាំសុំដូការស្លាប់មកវិញល្អជាងThank you.
ជាកម្មបងពេលឲ្យខ្ញុំឈឺចាក់ខ្ញុំសូមបដូរការស្លាប់មកវិញល្អជាងអង្គឌីស៊ីទស្សនាភាពយន្តនៅកន្លែងរបស់អ្នក